ឥឡូវដើមមើលទៅសក់តិចនេះសក់ពូជផ្លែធំធំនេះប៉ុណ្ណឹងខ្ញុំបេះហូបនៅលើវិញឡើយទេខ្ញុំដាំនៅលើសយោហើយខ្ញុំដាំសកតែស្ពៃដែរទេហ្នឹងតែសក់ហ្នឹងមើលក្តាប់ច្រើនមែនទែនកាខាងនោះក៏ផ្លែដែរហើយកំពុងក្តាប់ហើយហ្នឹងខ្ញុំដាំជាមួយស្ពៃប៉ុន្តែឥឡូវស្ពៃខ្ញុំដកអស់ហើយឥឡូវនៅតែតែសក់ខ្ញុំដាំទុកហូបគាត់ហូបខ្លួនឯងដាំលេងលេងអញ្ចឹងទៅភ្លេចខ្លួនភ្លេចខ្លួនបានផ្លែហូបអញ្ចឹងទៅបាទមើលក្តាប់ក្តាប់ច្រើនផ្កាក៏ច្រើនហើយខ្ញុំកាត់តងកាត់នេះវាចោលខ្ញុំអត់បានធ្វើទ្រើងឲ្យត្រឹមត្រូវខ្ជិលអត់មានពេលតែវាផ្លែបានច្រើនមើលពងពងពេញក្តាប់ហើយនោះក្តាប់ច្រើនមែនទែននេះផ្លែបាទប៉ុណ្ណឹងអត់តន់ហូបកាត់ឡើយទេនៅលវិញណាដឹងពូជអីទេធំពេកលើកក្រោយចាំដាំអាពូជតូចតូចម្ដងគាត់ស្រួលបេះហូបអានេះធំធំពេកប៉ុន្តែអត់ធំពេកហ្នឹងយើងខំទៅក្របវានៅទូចឡើយទេក្របវាខ្ចីតែម្ដងអត់មានថាធំហើយខំទៅក្របចាស់អីអត់ទេពូជវានឹងធំតែហ្មងបាទហ្នឹងតែសក់ខ្ញុំដាំហើយខ្ទង់ចិត្ត30ថ្ងៃមើលទៅបើស្ពៃខ្ញុំប្រហែលជា20ថ្ងៃ25ថ្ងៃខ្ញុំដកអស់ហើយបាទនៅតែតែសក់ហើយខាងនេះខ្ញុំដាក់ស្ពៃតស្ពៃលើកនេះស្ពៃចកឹះខាងលើនេះខ្ញុំដាក់អឺដើមខ្ទឹមយើងខ្ទឹមខ្យល់យើងហ្នឹងមិនមែនខ្ទឹមមើមទេបាទវីដេអូហ្នឹងមានតែប៉ុណ្ណឹងបើមានចម្ងល់អីអាច comment សួរឬក៏chat មកក្នុង Facebook ខ្ញុំក៏បានបាទអរគុណជម្រាបលា។